bạn xôm chấm điệp su bom ôn từng ở trên đài cầm phong tam đàn còn nông channel thu được bọc nhóm bà ok chẳng sầm ra video thân trong thôi ca lực bằng hành chuồn ông pi bên bọt trong cõi đài chỉ ở bên bọt đi pram đàn gì ông pi ca bên trên nhiều phim nè bà ok chẳng bom ôn môi trường luôn còn đang ngay ta nhưng bên trên nhiều phim nhưng bên lại cái nạ processแบบใหม่bàแต่นี่คนจะการbằng hành bằng tham rồi bọc nhóm trong bản chất chân chỉ pi ở đầm nai ca nè tôi có processing bỏ machine print bà ok chẳng đam mê can này ba mong muốn cho tất cả node chỉ muốn được sống từng ở khní bà ok chẳng chúng ta tha cho nó chân thống cứ một chân rụp hiểm hay chúng ta tha là tập họ dùng rảnh ok chẳng trong xong thôi ca lơ trong nó machine thông môn kế dẫn mà thôi ca bằng hành chuyên bằng bộ bà ok chẳng chúng ta tha machine khá thông hay chúng ta một cái chọn miếng nệ chui sầm rùa bật thảm bà ok ok chẳng sầm ra mà dần thom trong sầm đào từ lời bóng ôn để miền bà chật rồi còn nệ đàm miền lật tập hiệp rồi còn nệ đàm miền bạ tràn rồi có thạo ý ca tràn còn ai tinh nào mà xuân mua để miền làm lại rộp bồn là bà này cứ sầm ra khá thom đấy bà bố mà dần thom nó pe để dương tinh xuân thom bọt đạn nó rong pung rồi bóng ôn chẳng dương trâu sau nó một ha rồi có dương trâu ba tha để chôn rồi bỏ dương rồi có nhiều rồi bỏ dương cứ miền tràn á rồi chỉ thứ tôm dân thóm dương đã thóm cứ dương tra ca chấm nó thom này cái này mình chẳng đấy bà ok chẳng chẳng đã môn dương xong ra chặt tình dân thóm một con trâu tầm mờ lơ tìm xa tìm mùi tìm bí để tôn dân đang để chôn và bỏ dương cứ dùng khăn mình tên đấy bởi sao dương tinh mà dân thóm mà đã hay để chôn dương on miền vì cứ chụp nhà hà bỏ dương ai phơiยังคัดบองชามันเต้นแล้วก็ยังไอ้ถ่ายยังชี้ตัวเลยการติงมันสนได้อัดบานการนะบ่าvì việcขาดนะบ่าโอเคจังเนี่ยได้มีบาดจัดคู่rồi cóเนี่ยได้มีบาดจัดทมกดติงมันสนทมด่าคืออดขาดเตคือกดจมนังบ่าโอเคอันจังบองปอนในใบกันในฉบับบองปอนโจตกันรูปเพียบใช่ไหมรูปเพียบบางหายกันในฉบับมันแถมบ่าok bóng bóng mơ tròn ở trong nàyรูปភាពនេះបាទនេះគឺជា processing ឬក៏ជាដំណើរការនៃការប្រឌិតរូបថតណាអូខេអញ្ចឹងចម្លាក់លេខ1នេះគឺមានន័យថាគឺជាបណ្ដុំឬក៏ជាកន្លែងដែលយើងផ្ទុកនៅទិន្នន័យឬក៏ភ្ញៀវនៅពេលដែលភ្ញៀវគាត់ដាក់រូបថតឬក៏អតិថិជនរបស់យើងគាត់មកថតគាត់ដាក់រូបភាពនៅកន្លែងយើងគឺយើងទុកនៅកន្លែងហ្នឹងណាក្រោយពីនឹងចប់យើងធ្វើការបញ្ជូនមកកាន់អ្នកកែសម្រួលrồi còn nè editor nâng có phơi caรูปភាពnâng ở mưa tao miềnភាពស្រស់ស្អាតឬក៏និយាយរួមគាត់ធ្វើយ៉ាងម៉េចឲ្យរូបភាពនឹងមើលទៅ final ឬក៏អ្នកដែលហៅថាកែរូបភាពរបស់គេនឹងឲ្យទៅជារូបភាពមួយដែលមានសោភ័ណភាពបាទអូខេក្រោយពីអ្នកទី2គាត់ធ្វើការកែសម្រួលឲ្យគាត់ចាប់ឲ្យធ្វើការបញ្ជូនមកកាន់អ្នកទី3អូខេអញ្ចឹងមុននឹងបញ្ជូនគាត់ប្រកាសជាដឹងថាតើរូបភាពនឹងអាចចេញបានហើយឬនៅឬក៏ឬបើគាត់នឹងមានកន្លែងណាខ្លះដែលទៅសម្រួលបន្ថែមអូខេអញ្ចឹងគាត់សុំមកថាគាត់អូខេហើយគាត់នឹងបញ្ជូនមកកាន់អ្នកទី3បាទអញ្ចឹងអ្នកទី3ដូចខ្ញុំបានបង្ហាញនៅក្នុងវងកញ្ចក់នេះអញ្ចឹងខ្ញុំដាក់ថាមានអ្នកជួយសម្រួលបន្ថែមបាទគឺត្រង់រូបភាពលេខ3នឹងឯងណាអូខេលេខ3គាត់ចាប់ដើមធ្វើការ check ទិន្នន័យរបស់លេខ2លេខ2គាត់ផ្ញើមកហើយនេះគាត់មានទំហំប្រមាណខ្លះឧទាហរណ៍ថាគាត់មានទំហំ10 15 25 30 60 អីខ្លះដើម្បីធ្វើការបញ្ចេញណាជាងគាត់ចាប់ដើមមើលឲ្យរូបភាពរបស់លេខ2ហ្នឹងរូបភាពហ្នឹងខ្វះអីគេគាត់មើលទៅរូបភាពហ្នឹងខ្វះពលឺអញ្ចឹងគាត់ថែមពលឺឲ្យណារូបភាពហ្នឹងរៀងស្ទើរនៅពណ៌បន្តិចអញ្ចឹងគាត់បូកពណ៌ក្រហមឬក៏ពណ៌លឿងឬក៏ពណ៌ខីទៅតាមភាពជាក់ស្ដែងបាទឬក៏រូបភាពនឹងផ្សែងពេកបងប្អូនឲ្យគាត់ជួយកាត់ផ្សែងបន្តិចមកណាបាទអញ្ចឹងគាត់មានតួនាទីមួយជួយសម្រួលនៅពេលដែល editor នឹង final បាទអញ្ចឹងនៅពេលដែលគាត់ final គាត់បញ្ជូនមកខាងនេះគាត់ត្រួតពិនិត្យម្សៅទៀតចុងក្រោយគឺរូបភាពទី3ហ្នឹងគឺគាត់បញ្ជូនទៅកាន់រូបភាពទី4ដែលជាម៉ាស៊ីនធំរបស់យើងឬក៏ម៉ាស៊ីនផ្ដិតរូបភាពរបស់យើងបាទអូខេអញ្ចឹងគឺវារៀងវិញឆ្ងាយបន្តិចសម្រាប់ម៉ាស៊ីនធំប៉ុន្តែ
វាមានភាពងាយស្រួលហើយវាលឿនទៀតចង់ត្រង់ចំណុចថារូបភាពយើងអាចចេញច្រើនក្នុងអាចចេញច្រើនសន្លឹកក្នុងពេលតែមួយបានបាទគេអញ្ចឹងបើតាក់ទងជាមួយនឹងគេហៅថាផលប៉ះពាល់របស់ម៉ាស៊ីនធំទី1គឺយើងត្រូវការចំណាយដើមទុនច្រើនសម្រាប់ការទិញទឹកថ្នាំសម្រាប់ការទិញfill ឬក៏กระดาษមកដាក់ឲ្យវាឬក៏ការមិនតំណែងអីផ្សេងហ្នឹងគឺយើងចំណាយពេលរៀងច្រើនបន្តិចឬក៏ថវិការៀងខ្ពស់បន្តិចទៅយើងអាចដំណើរការទៅស្រួលបាទអូខេអញ្ចឹងសម្រាប់ម៉ាស៊ីនធំគឺខ្ញុំសូមបង្ហាញត្រឹមប៉ុណ្ណឹងហើយយើងចូលទៅកាន់មួយចំណុចទៀតបាទមួយចំណុចទៀតតាក់ទងទៅនឹងម៉ាស៊ីនខ្នាតតូចដែលខ្ញុំដាក់វងកញ្ចក់មានន័យថាបញ្ចេញដោយខ្លួនវាឬក៏ខ្លួនឯងនឹងឯងអញ្ចឹងម៉ាស៊ីនទូចបងប្អូនខ្លះគាត់ប្រើប្រភេទ model HP ឬក៏ Epson អ្នកខ្លះប្រើប្រភេទ Canon Nikon Toshiba ឬក៏ Lenovo អីផ្សេងៗជាដើមហ្នឹងគឺទៅតាមប្រភេទការងាររបស់បងប្អូនទេវាអត់សំខាន់ទេណាបាទនេះគាត់តែជាការឧទាហរណ៍ម៉ាស៊ីនមួយចំនួនរបស់ខ្ញុំតែប៉ុណ្ណឹងអញ្ចឹងបងប្អូនអាចធ្វើការទិញនៅម៉ាស៊ីនផ្សេងៗទៅតាមដំណើរការរបស់បងប្អូនចុះណានេះគាត់ជាការបង្ហាញរបស់ខ្ញុំទេអូខេអញ្ចឹងដំណើរការនៃការព្រៀនរូបថតរបស់ម៉ាស៊ីនតូចគឺវាមានលក្ខណៈងាយស្រួលជាងម៉ាស៊ីនធំបន្តិចហើយវាអត់សូវសាំញ៉ាំច្រើនទេបាទអូខេឥឡូវខ្ញុំមានរូបភាពបង្ហាញដូចគ្នាដែរនេះបាទអូខេអញ្ចឹងចំណុចទី1ដែលខ្ញុំដាក់លេខ1ហ្នឹងគឺមានន័យថាបណ្ដុំនៃរូបភាពទាំងអស់ដែលយើងបានទទួលអំពីជាងកាមេរ៉ាឬក៏អតិថិជនរបស់យើងណាអូខេអញ្ចឹងបានពីហ្នឹងគាត់យើងចាប់បានធ្វើការយករូបទាំងអស់ហ្នឹងមកកែប្រែឬកែសម្រួល edit អីផ្សេងៗហ្នឹងឲ្យទៅជារូបភាពមួយដែលមានសោភ័ណភាពស្រស់ស្អាតណាអូខេអញ្ចឹងតាក់ទងនឹងការកែសម្រួលតាក់ទងនឹងការ audit ឬក៏ final អីគឺឬហៅថា QC quality check ហ្នឹងគឺខ្លួនយើងឯងនេះណាខ្លួនយើងជាខ្លួនឯងផ្ទាល់ជាអ្នកធ្វើការត្រួតពិនិត្យទាំងអស់តាំងពីដំណាក់កាលទី1រហូតដល់ដំណាក់កាលចុងក្រោយបាទអញ្ចឹងក្រោយពីយើងធ្វើការត្រួតពិនិត្យឃើញថាសពជ្រុងជ្រោយអស់ហើយបាទអញ្ចឹងយើងត្រូវការបញ្ចេញទៅកាន់ម៉ាស៊ីនព្រីនតែម្ដងឬក៏ម៉ាស៊ីនផ្ដិតរបស់យើងតែម្ដងបាទអញ្ចឹងវាងាយស្រួលណាវាអត់សូវវិញនៃម៉ាស៊ីនធំទេបាទប៉ុន្តែវាអត់អាចបញ្ចេញក្នុងពេលតែមួយច្រើនសន្លឹកនោះទេគឺថាម្ដងបានតែមួយសន្លឹកតែប៉ុណ្្នឹងណាអូខេអញ្ចឹងគឺការចំណាយពេលរបស់យើងគឺវារៀងយឺតបន្តិចបាទប៉ុន្តែបងប្អូនសម្រាប់អ្នកបងប្អូនដែលមានbudgetតិចតួចគឺគាត់ប្រើប្រាស់នៅម៉ាស៊ីនប៉ុណ្្នឹងគឺសមល្មមហើយណាបាទអូខេអញ្ចឹងការបង្ហាញរបស់ខ្ញុំគឺមានត្រឹមប៉ុណ្្នឹងបើសិនជាបងប្អូនមានចម្ងល់ក៏ដូចជាបញ្ហាអីឆ្ងល់ផ្សេងៗអាចធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំណាបាទអូខេបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលអត់ទាន់ចុច subscribe សូមកុំភ្លេចចុច subscribe អ្នកមួយផងហើយនឹងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូមេរៀនថ្មីអំពីខ្ញុំបាទអូខេអញ្ចឹងនៅពេលដែលខ្ញុំធ្វើការផុសភ្លាមបងប្អូននឹងទទួលបាននៅវីដេអូភ្លាមតែម្ដងបាទនៅពេលខ្ញុំធ្វើការផុសបាទអូខេអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានតាំងពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលចុងបញ្ចប់នេះបាទប៉ុន្តែមិនមានន័យថាយើងចប់ត្រឹមហ្នឹងទេខ្ញុំនឹងមានកលឹះខ្លីៗល្អបន្ថែមសម្រាប់បងប្អូនតែយើងធ្វើរបៀបម៉េចដើម្បីឲ្យការងាររបស់យើងលឿនឬក៏ចំណេញពេលជាងមុនបាទអូខេអញ្ចឹងសូមជួយតាមដានទាំងអស់គ្នានៅវីដេអូបន្តទៀតបាទអូខេបងប្អូនទាំងអស់គ្នាជំរាបលាសុខសប្បាយអ្នកនរគ្នាបាទអរគុណច្រើន